ចាស់ស្នងការនគរបាលខេត្តប៉ៃលិនពាក់ឋានន្តរស័ក្តិចាគឺនឹងប្រកាសផ្ទេរភារកិច្ចទៅដល់មន្ត្រីប៉ូលីសចំនួន150នាក់នៅថ្ងៃទី6ខែមេសាឆ្នាំ2017នៅក្នុងសាលាប្រជុំធំនៃស្នងការដ្ឋាននគរបាលខេត្តប៉ៃលិនបានប្រារព្ធកម្មវិធីកិច្ចប្រជុំបូកសរុបការងារត្រីមាសទី1និងផ្សព្វផ្សាយទីដៅចាគឺឆ្នាំ2017របស់ក្រសួងមហាផ្ទៃនិងអគ្គស្នងការដ្ឋាននគរបាលជាតិនឹងប្រកាសផ្ទេរភារកិច្ចតែងតាំងមុខតំណែងនិងបំពាក់ឋានន្តរស័ក្តិជូនទៅដល់មន្ត្រីនគរបាលជាតិនៃស្នងការដ្ឋាននគរបាលខេត្តប៉ៃលិនក្រោមអធិបតីភាពឯកឧត្តមសេនីយ៍ឯកហឹមយ៉ានអគ្គស្នងការរងនគរបាលជាតិនិងជាតំណាងដ៏ខ្ពង់ខ្ពស់ឯកឧត្តមនាយឧត្តមសេនីយ៍នេតសវឿនអគ្គស្នងការនគរបាលជាតិឯកឧត្តមអៀងវុតអភិបាលរងនៃគណៈអភិបាលខេត្តប៉ៃលិននិងសមាជិកការចូលរួមសរុបចំនួន150នាក់ស្រីចំនួន9នាក់នៅក្នុងពិធីប្រកាសផ្ទេរភារកិច្ចតែងតាំងមុខតំណែងមានចំនួនចាគឺ9នាក់និងបំពាក់ឋានន្តរស័ក្តិចំនួន63នាក់ថ្នាក់វរៈសេនីយ៍ឯកម្នាក់ចាគឺថ្នាក់វរៈសេនីយ៍តូចំនួន6នាក់ថ្នាក់វរៈសេនីយ៍ត្រី2នាក់ថ្នាក់អនុសេនីយ៍ឯក8នាក់អនុសេនីយ៍តូ26នាក់អនុសេនីយ៍ត្រី6នាក់ប្រិញ្ញាបាលឯក13នាក់ប្រិញ្ញាបាលតូម្នាក់និងឯកឧត្តមចាគឺកាសុធីអភិបាលខេត្តប៉ៃលិនបានមានប្រសាសន៍ថាចាគឺមន្ត្រីប៉ូលីសទាំងអស់ត្រូវតែពង្រឹងនិងរក្សាបាននៅគោលនយោបាយភូមិឃុំមានសុវត្ថិភាពជូនដល់ប្រជាពលរដ្ឋកងកម្លាំងនគរបាលត្រូវអនុវត្តតួនាទីភារកិច្ចឲ្យបានល្អនិងចេះសាមគ្គីគ្នានិងថ្នាក់ដឹកនាំត្រូវយកចិត្តទុកដាក់ទៅដល់មន្ត្រីក្រមអាវាតនៅក្នុងកិច្ចការអប់រំរៀនសូត្រនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈពង្រឹងសមត្ថភាពបន្ថែមដើម្បីបម្រើទៅដល់ផលប្រយោជន៍សង្គមជាតិឯកឧត្តមឧត្តមសេនីយ៍ឯកអគ្គស្នងការរងនគរបាលជាតិបានមានមតិនិងមានប្រសាសន៍ណែនាំទៅដល់មន្ត្រីប៉ូលីសទាំងអស់ត្រូវយកតួនាទីរបស់ខ្លួនត្រូវពង្រឹងនិងអនុវត្តឲ្យបាននៅកិច្ចការពារសន្តិសុខសុវត្ថិភាពអំឡុងពេលយុទ្ធនាការឃោសនាបោះឆ្នោតនិងពេលបោះឆ្នោតនាពេលខាងមុខនេះឲ្យបានល្អត្រូវអនុវត្តនិងទប់ស្កាត់ឲ្យបាននៅយុទ្ធសាស្ត្រទាំង5ដែលរដ្ឋាភិបាលដាក់ជូនត្រូវរួមគ្នាពង្រឹងនិងអនុវត្តនូវច្បាប់ចរាចរណ៍ផ្លូវគោកឲ្យបានល្អគ្រប់ពេលវេលារួមគ្នាទប់ស្កាត់បទល្មើសឧក្រិដ្ឋនិងបំបត្តិនៅចាក់គឺកងត្រួតត្រាជុះពង្រឹងនូវសន្តិសុខទៅតាមបណ្ដោយព្រំដែនដែលកងកម្លាំងនគរបាលទាំងអស់ត្រូវតែអនុវត្តតួនាទីភារកិច្ចឲ្យបានល្អនិងចេះសាមគ្គីភាពគ្នានៅផ្ទៃក្នុងចាក់គឺសាមគ្គីភាពគ្នាផ្ទៃក្នុងនិងរវាងអាជ្ញាធរមូលដ្ឋានដែលពាក់ព័ន្ធកងកម្លាំងត្រូវចេះពង្រឹងនូវសមត្ថភាពចាក់គឺចំណេះដឹងរបស់ខ្លួនឲ្យបានច្រើន។